ចលំហាត់ធៀបប្រឡងបាក់ឌុប2024អូខេអញ្ចឹងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនអ្នកគ្នាអញ្ចឹងនៅក្នុងថ្ងៃនេះគ្រូមានលំហាត់មួយដើម្បីយកមកចែកចម្លែកគ្នាយើងអឺនៅក្នុងប្រធានលំហាត់របស់យើងគេថាវិភាគគេវិភាគ A stair R1 ឃើញថា carbon ស្មើ 48.65% hydrogen ស្មើនឹង 8.11% ហើយនឹង oxygen ស្មើ 43.24% ប្រធានលំហាត់របស់យើងគេឲ្យយើងកំណត់រូបមន្តដល់ A stair ខាងលើគូយកលំហាត់នេះមកចែកប្លែកគ្នាយើងព្រោះខ្លាចបាក់ដប់ឆ្នាំនឹងគេចេញលំហាត់ហ្នឹងមកអត់ដឹងតែគ្នាយើងត្រូវដោះស្រាយរបៀបម៉េចតោះអញ្ចឹងការពីវីដេអូមុនមុនគឺគ្រូបានបង្ហាញនេះយើងតកតងមួយការកំណត់រូបមន្ត molecule A stair ប៉ុន្តែករណីដែលគេប្រាប់ភាគរយ1ចុះបើសិនជាឧទាហរណ៍ថាគេប្រាប់ភាគរយ2ឬក៏ភាគរយ3តើតើគេធ្វើបែបម៉េចអញ្ចឹងទៅឥឡូវដំបូងដើម្បីដោះស្រាយលំហាត់នេះគឺគ្រូដាក់កំណត់រូបមន្ត molecule A stair ហើយនេះគឺជាសមត្ថកម្មព្រោះអត់តែការតែសេះដោយទេអញ្ចឹងគេដាក់សមត្ថកម្មមកឲ្យមកហ្នឹងហើយឥឡូវចង់បង្ហាញបងប្អូនអរគ្នាបន្តិចតតងមួយរូបមន្ត Stellate របស់ Aster ឥឡូវយើងឧទាហរណ៍រូបមន្ត Stellate Aster មួយមកឧទាហរណ៍អីក៏បានដែរអញ្ចឹងក៏ឧទាហរណ៍ Methyl Acetate ទៅហ្នឹងហើយអញ្ចឹងយើងឃើញថានៅក្នុង molecule របស់ Aster ឬក៏នៅក្នុងរូបមន្ត Stellate របស់ Aster តើគ្នាយើងឃើញធាតុបង្ករបស់ Aster មានអីគេខ្លះទី1គឺមានអីគេមានកាបោនទី2មាន Hydrogen ទី3គឺមាន Oxygenអត់មានអាសូតក្នុងហ្នឹងឯងទៅហ្នឹងឯងគឺមាន13ហ្នឹងឯងអញ្ចឹងគឺយើងចាប់តាមកលេខមើលទៀតថានៅក្នុងរូបមន្ត Stellate របស់ Aster អាតូមរបស់ O នេះគ្នាយើងដែរឃើញអាតូម O របស់ Aster ណាមាន3អត់ដែរឃើញអាតូមរបស់ Aster ណាគឺ4អត់ដែរឃើញឯងទៅអញ្ចឹងមានន័យថានៅក្នុង Aster គឺអាតូមរបស់ Oxygen នេះគឺដឹងតែមាន2អាតូមឯងគឺដឹងតែមាន2ហ្នឹងហ្មងអូខេអញ្ចឹងអានេះគឺដាក់សមត្ថកម្មបន្ទាប់មកនៅពេលដែលគេឲ្យ %3មកយើងបែបហ្នឹងគឺយើងតាំងគេតាំង CX មកយើងតាំងមកតាំង CX ហាស់ Y OP ជារូបមន្តទូទៅជារូបមន្តទូទៅជារូបមន្តទូទៅបន្ទាប់មកគឺយើងធ្វើតាមសមាមាត្រជាម៉ាស់កំណត់អញ្ចឹងតាមសមាមាត្រជាម៉ាស់កំណត់ហ្នឹងមិនអាចទៅអូខេអញ្ចឹងដំបូងយើងដាក់មកតាមអីគេតាមសមាមាត្រតាមសមាមាត្រជាម៉ាស់កំណត់តាមសមាមាត្រជាម៉ាស់កំណត់អញ្ចឹងតាមច្បាប់សន្ទុះតាមសមាមាត្រជាម៉ាស់កំណត់នេះគឺយើងយកអីគេ 12x លើភាគរយរបស់កាបោនស្មើ y លើភាគរយរបស់ hydrogen ស្មើឲ្យ2 mo លើភាគរយរបស់ oxygenឯងនេះយកប្រកាសជាឆ្ងល់ដែរគ្រូ 12x មិនមកពីណាទេអញ្ចឹង12នេះគឺជាម៉ាតុមរបស់ C ប៉ុន្តែដោយសារតែកាបោនរបស់យើងនេះដោយសារតែ C កាបោនហ្នឹងគឺជាប់ x អញ្ចឹងបានទៅជា 12x ហើយ y នេះគឺម៉ាតុមរបស់ h ម៉ាតុមរបស់ h มันស្មើ1ទៅឯងប៉ុន្តែវាជាប់ y អញ្ចឹងបានគាត់ y មកហើយ oxygen នេះគឺវាមាន2អាតូមអញ្ចឹងបានគេដាក់លេខ2នៅពីមុខណាអូខេអញ្ចឹងបន្ទាប់ពីបានប៉ុណ្្នឹងហើយទាំងអស់គ្នាត្រូវនេះយកម្ដំនេះជំនួសលេខចូលម្ដំហ្នឹងកាត់ឲ្យស្មើម្ដងនេះដើម្បីទីញរតម្លៃ x ព្រោះកោដៅរបស់យើងមិនចង់រង x ហើយនឹង y ត្រូវដើម្បីយកមកចំនួនចូលរូបមន្តទូទៅបានទៅជារូបមន្ត molecule ហើយនិយាយសួរទៀតថាគ្រូចោះហេតុអីក៏គេមិនឲ្យប្រព័ន្ធនេះស្មើប្រព័ន្ធនេះទៅទីញរតម្លៃ x ទៅបើមិនជិះឲ្យម្ដងនេះស្មើម្ដងនេះយើងទីញរ x អត់ឃើញទេមូលហេតុគឺវាជាប់អញ្ញត្តិ y ចឹងរកឃើញទេណាគេតោះអញ្ចឹងគ្រូដាក់គេបាននេះគេនេះម្ដងនេះគឺ12 12x លើភាគរយរបស់កាបោន
យូស្គាល់ស្មើ 48.65 ចុះស្មើជាមួយនឹងអានេះ16 16 2ដងគឺទៅជា3 32អញ្ចឹងភាគរយរបស់អូគឺស្មើ 43 ចុចអីគេចុច20 24អញ្ចឹងបងប្អូនអាចទាញរកតម្លៃ x បានណាអូខេអញ្ចឹងទាញរកតម្លៃ x មកនាំមក x ស្មើគេ x ស្មើ48ចុច65គូនឲ្យ32ចែកឲ្យ12គូនឲ្យ43ចុច20 24អញ្ចឹងកន្លែងនេះខ្ញុំចង់ប្រាប់បងប្អូនបន្តិចតើតោងមួយការកំណត់រូបមន្ត molecule ផលចែកកន្លែងនេះគឺត្រូវតែជាចំនួនគុតអញ្ចឹងបើសិនជាគ្នាយើងចែកមកត្រូវតែឃើញ 2.9 យើងត្រូវប្រកួតឡើងទៅជា3យក 2.9 មកហើយតោះអញ្ចឹងពេលនេះដែលគ្រូគុណចែកទៅយើងទូទាត់ទៅឃើញ3អូខេអញ្ចឹងបន្តមកឥឡូវគ្រូសុំលុបចោលសិនដើម្បីដោះស្រាយទីរហូត e correct បន្តអោះអញ្ចឹងយើងបន្តទៀតអញ្ចឹងយើងដាក់មក e correct មិញគ្រូសេននៅលើនេះភាសាទៀតអូខេតោះគេបាន e correct លើភាគរយរបស់ iterosen មិញគឺ 8.10 11ស្មើឲ្យម៉ាស់អាតូមរបស់អុកស៊ីសែនគុណនឹង2គឺ32លើ 43.20 24ជាគូបោះ e correct មកនាំឲ្យ e correct ស្មើទេនាំ e correct ស្មើយើងគុណខ្វែងណានេះយើងចេះទាំងអស់គ្នាអញ្ចឹងវាស្មើ 8.11 គុណឲ្យ32ចែកឲ្យ 43.20 24អញ្ចឹងពេលដែលគុណចែកទៅដែលសារតែ x របស់យើងហៅឃើញ3មិញអញ្ចឹង e correct ប្រកបជាឃើញមែនប្រកបជាឃើញ6ទេត្រូវពោលរូបមន្តទូទៅរបស់ s ទេគឺ cn happy n o d e r អូខេអញ្ចឹងបន្តពី score x e correct ហើយគ្នាយើងយក x e correct ទៅចំនួនចូលរូបមន្តទូទៅរបស់យើងទៅបានទៅជារូបមន្តដល់ឬក៏រូបមន្ត molecule ហ្នឹងអញ្ចឹងដូចនេះគូដាក់ដូចនេះតែម្ដងរូបមន្ត molecule រូបមន្ត molecule a star r a star r របស់យើងគឺអីគេគឺ C3H6O O2 អូខេអញ្ចឹងគ្រូចង់បង្ហាញនេះយើងបើសិនជាឧទាហរណ៍ណាចេះឧទាហរណ៍ដាក់ប្រធានលំហាត់របស់យើងគេឲ្យតែភាគរយកាបូនហើយនិងភាគរយអ៊ីដ្រូសែននេះបើតែគេឲ្យភាគរយអុកស៊ីសែនតែយើងត្រូវតាមបែបមិនទៅអញ្ចឹងកន្លែងតែហ្នឹងបើសិនជាឧទាហរណ៍តែករណីប្រធានលំហាត់គេឲ្យតែភាគរយតែ2មកទាំងអស់គ្នាត្រូវរកភាគរយរបស់អុកស៊ីសែននៅខ្លួនឯងដល់យើងដឹងហើយថាគុំបញ្យល់មិញធាតុបង្ករបស់ S ទេគឺមាន C H ហើយនិង O អញ្ចឹងមានន័យថាយើងត្រូវរកទេត្រូវរកភាគរយរបស់អុកស៊ីសែននៅខ្លួនឯងមកគឺភាគរយកាបូនបូកភាគរយអ៊ីដ្រូសែនបូកភាគរយអុកស៊ីសែនស្មើគេស្មើ 100% ហើយយើងទីរហូតភាគរយអុកស៊ីសែនឲ្យឃើញមកហើយចាំមកធ្វើតាមរបៀបដែលគាត់ដោះស្រាយឲ្យមិញនេះគឺចောက်បេះឃើញចម្លើយដូចគ្នាអញ្ចឹងជាចុងក្រោយចំពោះវីដេអូរបស់គ្រូនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់បានហើយអាចអនុវត្តបានណាអញ្ចឹងអរគុណជម្រាបលា